ក្រុមបាល់ទាត់វិសាខានឹងរៀបចំកម្មវិធី Football Clinic ចំនួន2នៅខេត្តបន្ទាយមានជ័យនិងខេត្តបាត់ដំបងនៅថ្ងៃទី27និង28ធ្នូ2019កម្មវិធីនេះធ្វើឡើងក្រោមប្រធានបទចែករំលែកក្តីស្រឡាញ់តាមរយៈកីឡាបាល់ទាត់ចំពោះកម្មវិធីនៅខេត្តបន្ទាយមានជ័យនឹងធ្វើឡើងនៅវិទ្យាល័យខ្លាកូនខណៈខេត្តបាត់ដំបងនឹងធ្វើឡើងនៅទីលានសាកលវិទ្យាល័យបាត់ដំបងដោយចាប់ផ្ដើមធ្វើនាវេលាម៉ោង3រសៀលដូចគ្នាតាមគម្រោងនឹងមានសិស្សានុសិស្សជាច្រើននឹងចូលរួមកម្មវិធីលក្ខណៈសប្បុរសធម៌នេះដែលឡែកក្រុមវិសាខាក៏នឹងមានការចូលរួមពីគ្រូបង្វឹកនិងកីឡាកររបស់ខ្លួនដើម្បីបង្ហាញនៅបច្ចេកទេសបាល់ទាត់និងចែករំលែកបទពិសោធន៍ទៅដល់សិស្សានុសិស្សទាំងអស់នោះផងដែរ។